ោះយ៉ាងហោច24នាក់បានស្លាប់និងរាប់សិបនាក់ផ្សេងទៀតរងរបួសនៅក្នុងអគ្គិភ័យដ៏សន្ធោសន្ធៅឆាបឆេះមន្ទីរពេទ្យមួយដែលទទួលព្យាបាលអ្នកជំងឺ COVID-19 នៅក្នុងទីក្រុងបាដាត់នេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានចិនសិនហួរនៅថ្ងៃទី25ខែមេសាឆ្នាំ2021អាញាធរអ៊ីរ៉ាក់បានឲ្យដឹងថាអគ្គិភ័យខាងលើបានកាត់ឡើងកាលពីយប់ថ្ងៃសៅរ៍នៅពេលធុងអុកស៊ីហ្សែនមួយចំនួនស្រាប់តែផ្ទុះបង្កជាអគ្គិភ័យឆាបឆេះមន្ទីរពេទ្យអាល់ខតីមដែលទទួលព្យាបាលអ្នកជំងឺ COVID-19 អគ្គិភ័យនេះត្រូវបានពន្លត់មិនឲ្យឆេះរាលដាលហើយអាញាធរបានជួយសង្គ្រោះអ្នកជំងឺនិងបុគ្គលិកសុខាភិបាល90នាក់តែភ្លាមៗមូលហេតុមិនទាន់ត្រូវបានកំណត់នៅឡើយទេខណៈអាញាធរកំពុងបើកការស៊ើបអង្កេតក៏បញ្ជាក់ថាបើតាមគេហទំព័រ Worldometers អ៊ីរ៉ាក់បច្ចុប្បន្នមានអ្នកឆ្លង COVID-19 ចំនួន 1,025,288 នាក់ក្នុងនោះស្លាប់ 15,217 នាក់និងជាសះស្បើយឡើងវិញ 89,007,966 នាក់